ชิมิซูยังบาสิลองสฟากุมกับการวีดโอทำไมจังได้บอกโป่งกับโป่งแต่เคิร์นจังนึกขอขนมยมนี่คือลาน GIC GSH ดามิเอตบอกโป่งจะช้อนนั่นนะกับปุ้งไต่ตัวตรงจางเบียทายหลังนี่คือวิมีนวอตเตอร์เมนเนอร์ประเทศกัมพูชายังไงจังมาอยากมุ่งนั่นนะยมบานเฟอร์วีดโอไปเวียดักเลือกเพย์ยมหายขนมลูกก่อตัวบานการจับรอมช้อนดามิเอตชนุนเนี่ยเมื่อช้อนชนุนเนี่ยแซ่ช้อนได้ท้ายอย่างนี้กรมหุ้น GIC แคนาดาเนี่ยบันดาบักบอสสารบองในตัวเดลันจีเอสเอ็กซ์นี่ฉันสาวนักน้องได้ยมเซฟกุมารคาเปียวยังแต่สาวไปต่างคนเโอเคเนี่ยตอนนี้จังเอ๋อตัวบิบันเต็มรายห้อยยงโจจัดลานในช่องเต้นตีมวยเปียกบอลชิมวยหนึ่งเปอร์ฟอร์มันบอลวิ่งลานิเพอร์มาซินปีโจเจ้ตั้งแต่เวมินชนวยปีเตะโบจังเตอร์จังกำลังบอลวิ่งคือคลังสตูจึงจวนโยบืนในนั้นคือบานล้อหาเปียกบอลชิมวยหนึ่งเปอร์ฟอร์มเชิงคมหนึ่งเปอร์ฟอร์มตุ่นนังวิ่งก็เท่ากับบานล้อได้ผู้ท้าวิทุบยงบานล้อในเลือดเพลกาวไอ้นั้นในไปได้ยงจวนระเบิดเลื่อนคือวิทุบบานล้อเท่ากับบานล้ออัตเตอร์คลิงเคลวยจังเตอร์หายสมเด็จการออฟโรดเวมินสโนว์เวมินเซนเวมินมัดไอจังเตอร์ហើយមួយទៀតនោះពាក់ព័ន្ធជាមួយនឹងបច្ចេកវិទ្យានៅក្នុងកាប៊ីននោះក៏វាមានច្រើនជាក់ស្ដែងហ្មងគឺអេក្រង់កំសាន្តនៅកណ្ដាលនេះគឺវាមានទំហំធំណាស់ហើយនៅក្នុងហ្នឹងគឺវាមានប្រព័ន្ធមុខងារកាមេរ៉ា360ដឺក្រេដែលយើងអាចមើលបានមកជុំឡានយើងគ្រាន់តែចុចប៊ូតុងមួយទៅគឺយើងអាចមើលជុំវិញឡានឃើញណាហើយបន្ថែមពីហ្នឹងទៀតកុងទ័ររបស់វានេះគឺជាប្រភេទ Digital នៅលើហ្នឹងវាមានបញ្ហាមុខងារសាភាកង់នៅលើហ្នឹងផ្ទាល់ហ្មងនៅលើនេះក៏វាមានប្រាំង Auto Hold មានប្រាំងដៃ Electronic ហើយកន្លែងនេះវាមានកន្លែងសាកថ្មទូសាកប្រើខ្សែហើយអ្វីដែលពិសេសនៅផ្នែកកណ្ដាលនេះគឺវាមានទូតកកមួយណាអញ្ចឹងនៅពេលដែលយើងបើកបននៅពេលថ្ងៃក្តៅអីយើងអាចដាក់ Class A ទឹកអីនៅក្នុងនេះបានហើយមួយទៀតពាក់ព័ន្ធជាមួយនឹងកៅអីនេះវិញគឺជាប្រភេទកៅអីស្បែកហើយចុច Auto ណាហើយក្នុងហ្នឹងគឺវាមានមុខងារបញ្ចេញខ្យល់ត្រជាក់ទៀតអញ្ចឹងនៅពេលដែលជិះខែក្តៅអីគឺវាជួយសម្រួលឲ្យយើងបាច់ញើសក្នុងហ្នឹងដល់ឡែកសម្រាប់មុខងារសុវត្ថិភាពរបស់វាវិញក៏មានច្រើនដែរប៉ុន្តែដោយសារតែឡើយនេះពេលវេលាមានកំណត់ហើយណាខ្ញុំក៏អត់អាចរៀបរាប់ឲ្យអស់ដែរអញ្ចឹងខ្ញុំសង្ឃឹមថាឱកាសក្រោយនៅពេលដែលខ្ញុំមានឱកាសធ្វើវីដេអូ review ពេញខ្ញុំនឹងនិយាយពីវាបានលម្អិតជាងនេះទៅទៀតអូខេអញ្ចឹងសរុបមកវិញខ្ញុំគិតថាឡាន GIC GSH នេះគឺវាមានមកកចាប់មកហ្មងជាពិសេសនោះគឺវាស័ក្តិសមសម្រាប់អ្នកដែលចង់បានឡាន SUV 7ក៏អីណាព្រោះថាវាមាន option ដែលយើងចាំបាច់ប្រើប្រាស់រាល់ថ្ងៃហ្នឹងគឺវាមានហើយហើយមួយទៀតពាក់ព័ន្ធជាមួយនឹងមុខងារសុវត្ថិភាពអីក៏មានដែរហើយបន្ថែមមួយទៀតគឺ performance វាគឺល្អហើយប៉ុន្តែចំពោះការបើកបរ off road វិញគឺខ្ញុំអត់បានតេសថ្ងៃនេះដោយសារតែកន្លែងយើងនេះគឺវាអត់អំណោយផលតេសអញ្ចឹងណាអញ្ចឹងចាំយើងមានឱកាសចាំយើងទៅតេសសុវត្ថិភាព off road វាទាំងអស់គ្នាអញ្ចឹងសម្រាប់ពួកវាគឺអាស្រ័យទៅលើបងប្អូនដែរជាអ្នកគិតណាប៉ុន្តែបើចំពោះខ្ញុំផ្ទាល់ហ្មងគឺខ្ញុំស្រឡាញ់រូបរាងរបស់វាព្រោះថាមើលទៅគឺហាប់ណែនល្អមែនទែនអូខេអញ្ចឹងសម្រាប់វីដេអូនេះគឺអត់តន់ចប់ទេព្រោះថាខ្ញុំនឹងទៅតេសឡាន GIC GS3 មួយទៀតអញ្ចឹងកុំឲ្យខាតពេលយូរយើងទៅមើលទាំងអស់គ្នាអូខេអ្នកទាំងអស់គ្នាអញ្ចឹងនេះគឺជាឡានទី2ដែលខ្ញុំត្រូវតេសណាវាគឺជា model GAC GS3 ដែលជាប្រភេទឡាន SUV ខ្នាតតូចអញ្ចឹងសោនៅក្នុងដៃខ្ញុំស្រាប់ហើយកុំឲ្យខាតពេលយូរយើងទៅតេសវាទាំងអស់គ្នាអូខេអ្នកទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីបានតេស្តរាយទៅលើឡាន GAC GS3 នេះហើយខ្ញុំមានចំណុចមួយចំនួនដែលចាប់អារម្មណ៍ចំពោះឡាននេះណាអញ្ចឹងទីមួយខ្ញុំសូមនិយាយពីការទប់សម្លេងខាងពីខាងក្រៅដោយវាធ្វើការបានល្អជាពិសេសនោះការទប់សម្លេងពីចរាចរណ៍ខាងក្រៅក៏ដូចជាម៉ាស៊ីនរបស់វាមកហ្មងអត់ស្អើឲ្យលឺរំខានច្រើនទេហើយមួយទៀតពាក់ព័ន្ធជាមួយនឹងដំណើរការម៉ាស៊ីនរបស់វាអញ្ចឹងឡាននេះវាប្រើម៉ាស៊ីនចំណុះ 1.5 លីត្រតាក់បូជាមួយនឹងទំហំ4ស៊ីឡាំងហើយចំពោះកម្រិតល្បឿនរបស់វាជាន់មិនគឺស្ទុះក្នុងកម្រិតល្អមួយហើយបើនិយាយពីកម្រិតស៊ីសាំងរបស់វាវិញបើតាម GIC ណាក៏ប្រាប់ថាចន្លោះទងប្រហែលជា6លីត្រទេក្នុង100គីឡូម៉ែត្រអញ្ចឹងចំពោះកម្រិតសន្ទុះប៉ុណ្ណេះជាមួយនឹងកម្រិតស៊ីសាំងប៉ុណ្ណេះខ្ញុំគាត់ថាវាល្អមែនទែនជាពិសេសនោះសម្រាប់អ្នកដែលយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារខ្នាតតូចណាក៏ដូចជាអ្នកដែលកំពុងតែធ្វើការអីចឹងទៅហើយបន្ថែមពីនឹងទៀតតាប់ឡូឡានេះវាងទៀតអញ្ចឹងហើយយើងអង្គុយយើងអាចមើលផ្លូវបានឃើញច្បាស់ល្អណាទាំងផ្នែកចំហៀងខាងមុខក៏ដូចជាខាងក្រោយផងដែរ
ពាក់ព័ន្ធជាមួយនឹងដៃចកូតនេះគឺវាទន់ងាយស្រួលបត់បានខ្លាំងមែនទែនអញ្ចឹងសម្រាប់អ្នកដែលអាសាប្រើនៅក្នុងក្រុងច្រើនណាស់ណាគឺត្រូវតែដៃចកូតមួយនេះហើយពាក់ព័ន្ធជាមួយនឹងកៅអីវាវិញគឺជាប្រភេទស្បែកដែលទន់យើងគួយទៅគឺស្រួលខ្លួនខ្លាំងមែនទែនអូខេបែបនឹងទៀតឡាននេះគឺវាមានប្រើកុងទ័រ Digital ណាដែលបង្ហាញព័ត៌មានបានច្បាស់យើងមើលទៅស្រួលមើលហើយក្នុងហ្នឹងគឺវាមានបង្ហាញមុខងារវាស់សម្ពាធខ្យល់កង់ទៀតអញ្ចឹងគឺល្អមែនទែនពាក់ព័ន្ធជាមួយនឹងអេក្រង់ខាងស្ដាំដៃខ្ញុំនេះវិញគឺជាប្រភេទអេក្រង់ Touch Screen ណាដែលវាក្នុងហ្នឹងគឺយើងអាចភ្ជាប់ជាមួយនឹងមុខងារ Apple CarPlay បានក៏ដូចជាបិទបើកមុខងារអីមួយចំនួនច្រើនក្នុងហ្នឹងទៀតតោះមកទៀតឡាននេះគឺវាមានប្រព័ន្ធម៉ាស៊ីនត្រជាក់ទាំងផ្នែកខាងមុខក៏ដូចជាផ្នែកខាងក្រោយផងដែរអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងវាល្អមែនទែនសម្រាប់អ្នកដែលយកទៅប្រើជាលក្ខណៈគ្រួសារណាគឺត្រូវមកអញ្ចឹងចំណុចចុងក្រោយដែលខ្ញុំចង់និយាយនោះគឺពាក់ព័ន្ធជាមួយនឹងទំហំនៅក្នុងកាប៊ីនរបស់វាអញ្ចឹងបងប្អូនប្រហែលជាអាចថាមើលមកពីក្រៅឃើញឡាននេះវាតូចណាប៉ុន្តែជាក់ស្ដែងហ្មងចូលមកខាងក្នុងកាប៊ីនរបស់វាគឺធំទូលាយទាំងផ្នែកខាងមុខក៏ដូចជាផ្នែកកៅអីខាងក្រោយផងដែរដូចខ្ញុំអញ្ចឹងខ្ញុំ 1.79 ចូលទៅអង្គុយមិនហ្នឹងគឺនៅសល់កន្លែងដាក់ជើងហើយក៏អត់ទើសក្បាលដែរអូខេអញ្ចឹងពាក់ព័ន្ធជាមួយនឹងសមត្ថភាពក៏ដូចជាលក្ខណៈពិសេសទៅលើឡាន GS3 នេះណាខ្ញុំសូមរៀបរាប់ប៉ុណ្ណឹងចុះហើយបើមានឱកាសខ្ញុំនឹងធ្វើវីដេអូ review ពេញចែកជូនបងប្អូនដឹងបន្ថែមទៀតអូខេអ្នកទាំងអស់គ្នាអញ្ចឹងសរុបមកវិញខ្ញុំគិតថាឡាន GS3 នេះគឺវាបាញ់ព្រួញតម្រង់តរអ្នកដែលមានកូសាលក្ខណៈណាតូចណាក៏ដូចជាអ្នកដែលធ្វើការដែលចង់បានឡាន SUV មួយទុកជិះប្រចាំថ្ងៃអញ្ចឹងទៅហើយដូចខ្ញុំនិយាយមកអញ្ចឹងកាប៊ីនខាងក្នុងរបស់វាធំទូលាយ performance របស់វាក៏ទទួលយកបានហើយចំពោះកម្រិតទីសាំងវិញក៏មិនសមចៃដែរហើយមួយទៀតបាននិយាយពីរូបរាងរបស់វាខ្ញុំនៅតែនិយាយថាវាអាស្រ័យទៅលើចិត្តបងប្អូនរៀងៗខ្លួនណាស្រឡាញ់បែបណាអញ្ចឹងទៅប៉ុន្តែបើចំពោះខ្ញុំគឺខ្ញុំចូលចិត្តច្រើនជាពិសេសគឺផ្នែកខាងមុខរបស់វាតែម្ដងអូខេអញ្ចឹងចំពោះការបើកបោសសាក់លបងឡាន GSA ក៏ដូចជា GS3 នេះគឺបានបញ្ចប់ហើយប៉ុន្តែវីដេអូនេះអត់ទាន់ចប់ទេព្រោះថាបន្តិចទៀតហ្នឹងគេនឹងមានកម្មវិធី launching ឡានទាំងពីរ model នេះទៀតអញ្ចឹងចាំទៅមើលលម្អិតទាំងអស់គ្នា